ឆ្លងតាមរយៈកម្មវិធីសម្ដែងមហោស្រពសិល្បៈយុវជនទូទាំងប្រទេសចាប់ពីថ្ងៃទី23រហូតមកនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានគម្រោងផ្តល់វគ្គបណ្ដុះបណ្ដាលការសម្ដែងសិល្បៈទម្រង់របាំបុរាណនិងល្ខោននិយាយដល់និស្សិតតាមសាកលវិទ្យាល័យនានាគម្រោងនេះកើតមានឡើងស្របពេលយុវជនស្រឡាញ់វិស័យសិល្បៈវប្បធម៌ចូលប្រឡងមហោស្រពសិល្បៈប៉ុន្តែពួកគេខ្វះអ្នកបណ្ដុះបណ្ដាលតាមក្បួនខ្នាតត្រឹមត្រូវយើងទំចាប់ធ្វើបាទណាឥឡូវនេះយើងជំចាប់ធ្វើជាមួយនិស្សិតឲ្យមានទ្រង់ទ្រាយអញ្ចឹងទ្រង់ទ្រាយធំទ្រង់ទ្រាយសកម្មអញ្ចឹងហើយជាឆ្នាំទី1ដូច្នេះយើងវាតម្លៃយើងឃើញតើតើទុនធនធានរបស់យើងធនធានមនុស្សធនធាននិស្សិតធនធានសិស្សនឹងមានប៉ុណ្ណាហើយស្អីដែលគេធ្វើទៅបានល្អស្អីដែលនៅខ្វះខាតយើងនឹងបំពេញដូច្នេះបន្ទាប់នេះទៅនេះក្រសួងខ្ញុំជឿថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងរៀបចំជាគម្រោងហើយនឹងដាក់ទិសថាតើយើងត្រូវធ្វើម៉េចដើម្បីជួយបងប្អូនដែលជាសិស្សដែលជានិស្សិតនឹងក្នុងការបង្កើននៅចំណេះដឹងនៅក្នុងការធ្វើស្នាដៃក្តីហើយនឹងបង្កើនជួយរឿងបច្ចេកទេសនឹងឲ្យកាន់តែល្អឡើងក៏ដូចជាអ្វីដែលខ្លួនឯងបានរៀនតាក់ទងមួយនៅក្នុងសិល្បៈវប្បធម៌របស់ខ្មែរយើងណាយកមកបង្ហាញព្រោះធម្មតាពួកខ្ញុំគាត់ជានិស្សិតរៀនធម្មតាដល់ពេលឥឡូវហ្នឹងបានក្រសួងក៏ផ្ដល់ឱកាសឲ្យពួកខ្ញុំហ្នឹងបានរៀនតាក់ទងមួយនឹងរបាំតាក់ទងមួយនឹងការសម្ដែងអីហ្នឹងអាចនិយាយថាជាបទពិសោធន៍ថ្មីសម្រាប់ពួកខ្ញុំអញ្ចឹងបានឥឡូវមកហើយបានឱកាសបច្ចេកទៀតម្នាក់ម្នាក់គឺសប្បាយចិត្តបាទគឺយើងសង្ឃឹមសង្ឃឹមដែរប៉ុន្តែយើងថាការឈ្នះចាញ់សំខាន់ណាស់មិនសំខាន់ទេសំខាន់ពួកគាត់បានសម្ដែងអស់ចិត្តដើម្បីថាគាត់ហ៊ានលះបង់សម្រាប់ស្កលជាដៃគូខ្លួនពេញបាទចំពោះថ្ងៃក្រោយខ្ញុំចង់មានគ្រូឬថាមានជំនាញខាងផ្នែកហ្នឹងទាំងដងហើយថាគាត់ឈរជើងនៅស្កលជាដៃគូខ្លួនពេញដើម្បីគាត់ជំនុំដំដល់និស្សិតដែលថាគាត់មានចំណាប់អារម្មណ៍ចង់ផ្នែកខាងសំដីនិងខនអប់រំគូបញ្ជាក់ថានេះជាលើកទី1ហើយដែលក្រសួងវប្បធម៌និងវិចិត្រសិល្បៈរៀបចំកម្មវិធីសម្ដែងមហោស្រពសិល្បៈយុវជនទូទាំងប្រទេសដោយកន្លងមកភាគច្រើនជាមហោស្រពសិល្បៈមហាជនក្រៅពីបេក្ខជនជាសិស្សមធ្យមសិល្បៈមកពីគ្រប់បណ្ដាខេត្តរាជធានីទូទាំងប្រទេសមហោស្រពសិល្បៈយុវជនឆ្នាំនេះមានបេក្ខជនជានិស្សិតមកពី12សាកលវិទ្យាល័យដោយពួកគេលើកយកវិញ្ញាសារបាំនិងល្ខោននិយាយបែបអប់រំតោះសួរឲ្យឆ្លើយហើយសរសើរ